អូទៅញ៉ាំគ្រីទេបងប្អូនទាំងអស់គ្នានេះឆ្ងាញ់ណាស់នេះខ្ញុំស្លងថ្ងៃហ្នឹងមួយឆ្នាំធំតែម្ដងនេះមកចង់ហូបជើញមកចូលរួមមកនេះអយអយប៉ុន្តែគ្រីខ្ញុំសបោតែបន្លែទេមិនសូវសបោសាច់ទេពីព្រោះសុខភាពឲ្យសាច់ចង់ឲ្យកូនចៅបងប្អូនអីណាញ៉ាំបន្លែឲ្យឆ្ងាញ់តែសាច់មានដែរមិនថាអត់ទេវាមានសពគ្រប់បែបយ៉ាងទាំងអស់មានតលងបរាំងមានហើយខ្ទឹមក្រហមមានការ៉ុតមានសណ្តែកគួរមានអាដេញណែត្របតាពាំងក៏មានដែរគោមានតាពាំងនេះមានសពគ្រប់ទាំងអស់ហ្មងនេះការីខ្ញុំមិនដឹងការីអីទេណាសពទាំងអស់មានគ្រប់មានអីតលងណាខ្ញុំមិនដែរចេះស្លោការីអញ្ចឹងឯណាមិនដែរមកជើញឆ្ងាញ់នឹងអស់គ្នាបងប្អូនតិចទៀតញ៉ាំជុំគ្នាជាពិសេសណោះកុំវិចិត្រកុំវិចិត្រណែមកស្លោករីមកស្លោករីចិត្រាស្លោករីណែបងបំងអីនេះអូយគុណម្ចាស់អើណាក់មឿនដែរនៅទីមានចៃគុណហ្នឹងហើយឆាន់ករីគុណបានហើយបងអូខេមាក់ទីបុគូ